បងប្អូនទីមេធ្វើសារយុវិញឲ្យទៅអាបួននោះអាបួនគឺច្បាស់ជារំភើបជាមិនខានទេខ្ញុំនៅលោកសីទី2ចូលវាំងកលព្រះមហាក្សត្រជាមួយគ្នាចូលវាំងរូបគំនូរទាំងប្រមាណនេះគឺមានអាយុច្រើនជាអ្នកកែតម្រូវរឿងលក់សម្ភារៈមាសនេះទុកឲ្យអាយុច្រើនចាប់ចាញ់លក់តែចោះគេធ្វើបានដិតដល់ជាងបានចូលរាជវាំងកលព្រះអង្គអាយុច្រើនច្បាស់ជាសบายចិត្តខ្ញុំជិញទៅសារចូលក្នុងវាំងលើកនេះបើមិនជោគជ័យមិនមកវិញចាដាច់ខាត់បង្គំប្រណេនទី3ខ្ញុំម្ចាស់ស៊ើបសួរច្បាស់ហើយស្អែកមនុស្សនៅហាងមើលមាសចាំចូលវាំងនឹងទទួលរៀបបញ្ជានៅឯមុខទ្វារមិនមែននេះព្រឹកស្អែកយើងត្រូវតែទៅទទួលអ្នកប្រជិញឲ្យបានពីព្រឹកតែងព្រះស្ងាយដែលយើងឲ្យរៀបចំបានត្រៀមរួចហើយណាខ្ញុំម្ចាស់ឲ្យចុងភៅរៀបចំរួចអស់ហើយឯងទៅប្រាប់ចុងភៅលួងឲ្យរៀបចំលំប៉ែអាយុវែងពីកត្រកផងណាលំប៉ែអាយុវែងអ្នកម្នាងអួយធំនិយាយថាព្រះនាងមិនអាចសាយអាហារទៅទៀតបាននោះទេដូច្នេះហើយសូមគោរពអ្នកម្នាងអួយក្រោកឡើងឮថាព្រះនាងតើសានចង់រៀបពិធីជប់លៀងមួយនៅដំណាក់តៃអ៊ីងតើប្រទីមែនហើយអញ្ជើញអ្នកណាមកខ្លះខ្ញុំដឹងថាថ្ងៃស្អែកគ្រួសារជីងចូលគាត់ប្រាប់អីដែរខ្ញុំធ្លាប់ជំពាក់គុណបំណាច់គ្រួសារជីងតើបានជាចង់និយាយលេងជាមួយពួកគេប្តីប្តាក្នុងនាមជាព្រះនាងដើមមាសស្លឹកគុញមិននឹងអាចតាក់ទងជាមួយរាជធម្មតាទៅបាទឲ្យគេដឹងច្បាស់ជាសាច់រហែកមកទៅហើយយើងមិនអនុញ្ញាតគ្រួសារជីងធំនៅឆាកអានតែអ្នកស្រីទី2គ្រួសារជីងបញ្ជាក់ពីភាពចង្រៃគ្រួសារនោះបាត់ទៅហើយគេកិច្ចផុតពីការស្លាប់ធ្វើជារៀងមិនអាចដឹងថាគ្រួសារជីងមានចិត្តបរិសុទ្ធទៀតមិនគោរពយើងនៅមានអ្វីដែលមិនសុខចិត្តថាមិនបានគេរួមគំនិតធ្វើបាបព្រះនាងទៀតផងអ្នកស្រីទី2មិនមែនជាមនុស្សបាបនឹងទេយើងជាអ្នកទទួលខុសត្រូវយើងត្រូវណែនាំព្រះនាងជំនួសព្រះអង្គយើងមិនអនុញ្ញាតឲ្យព្រះនាងទៅជួបនឹងរាជសាមញ្ញទីថ្ងៃស្អែកហាមមិនឲ្យជួបមនុស្សគ្រួសារជីងខ្ញុំនៅគ្រួសារជីងយូរហើយខ្ញុំដឹងថាពួកគេទាំងអស់នោះគឺជាមនុស្សបែបណាសម្បីព្រះបិតាក៏មិនចំទាស់ខ្ញុំជួបនឹងគ្រួសារជីងដែរហេតុអីក៏អ្នកនេះឬមួយក៏បញ្ជាយើងព្រះនាងលែងស្ដាប់ហើយបើមានហេតុផលប្រកាសជាស្ដាំក្នុងវាំងមានច្បាប់អ្វីដែលយើងនិយាយគឺសុទ្ធតែជាហេតុផលខ្ញុំជាព្រះនាងមិនមែនជាចាប់នៅក្នុងទ្រង់ហើយក៏មិនមែនជាអ្នកតោះរបស់អ្នកម្នាងដែរខ្ញុំចង់ជប់មិត្តភក្តិគឺជាសិទ្ធិសេរីភាពរបស់ខ្ញុំពុំនោះទេខ្ញុំចូលគាត់ព្រះបិតាឥឡូវនេះចង់សួរថាគ្រាន់តែជប់មិត្តភក្តិប្រឆាំងនឹងច្បាប់ដែរទេទ្រង់ជាមនុស្សមានហេតុផលប្រកាសជារាជានុញ្ញាតឲ្យខ្ញុំជប់មនុស្សគ្រួសារជិះល្អបើធ្វើអ្វីតាមចិត្តលទ្ធផលចុងក្រោយគឺត្រូវទទួលខុសត្រូវខ្លួនឯងស្រីចង្រៃឧតសាននេះពិតជាពិបាកបដៅមែនយើងត្រូវទៅចាត់ការគេម្ដងអ្នកម្នាងកុំខឹងអីទេវលីនៅយូរទៀតណាអ្នកម្នាងអួយមកដល់ហើយយងអានសូមគោរពអ្នកម្នាងឯងគឺយងអានណាម្នេះមកឲ្យយើងមើលមុខតែងបានអ្នកម្នាងឯងខំធ្វើដំណើរពីចម្ងាយមកដល់រាជវាំងគឺច្បាស់ជានឿយហត់ហើយយងអានបានប្រអងសពតិមិនខ្លាចនឿយហត់ទេយងអានរងចាំស្លាប់បញ្ជារបស់អ្នកម្នាងគ្រប់ពេលយើងខំផ្លាស់ឯងពីដំណាក់យាចេញមករាជវាំងនេះគ្រាន់តែចង់ឲ្យឯងថ្ងៃក្រោយនៅក្បែរយើងបំរើយើងតែប៉ុណ្ណោះយងអានសូមអរគុណដែលអ្នកម្នាងទុកចិត្តបើនិយាយទៅមីងសិនក៏បានធ្វើកិច្ចការធំមួយឲ្យយើងដែរស្រីបំរើធំធំហ៊ានលួចដូងបុតរបស់យើងផងអ្នកម្នាងខ្ញុំមានទោសសពនឹងស្លាប់ការព្រៀនបដៅទាំងប្រមាណទោះជាខ្ញុំធ្លាក់ឋាននរោក៏ខ្ញុំមិនភ្លេចនោះដែរតែមានសិនការដែលគាត់នរោបានអ្នកម្នាងស្រឡាញ់បាត់បង់ជីវិតដើម្បីអ្នកម្នាងជាកិត្តិយសរបស់គាត់ណាស់យងអានប្រកាសជាបំពេញបំណងអ្នកម្នាងឲ្យបានលះបង់ជីវិតដោយគ្មានការសោកស្ដាយធ្វើដំណើរមកឆ្ងាយណាស់ឥឡូវទៅសម្រាកសិនទៅយងអានលាសិនហើយម
ិញសិនដើម្បីកូនឥតខាន់ស្លាអត់បានការមួយនេះមុនពេលដែលស្លាប់ផ្ដាំឲ្យយើងជួយថែរក្សាកូនរបស់គេបានយើងនឹងជួយថែទាំគេរហូតដល់ថ្ងៃដែលគេស្លាប់គ្រាន់តែសិតដឹងថាយ៉ងអានមានអ្វីខ្លាំងមានអានកម្មាំងអ្វីនៅក្នុងដៃបើមានអាចបញ្ជូនគេទៅឋានរុជប់នឹងម្ដាយគេហើយទុកចិត្តចុះណាផ្លូវចូលរាជវាំងបងដឹងច្បាស់ម្យ៉ាងវិញទៀតបងយល់ព្រមនឹងឯងហើយបងនឹងនាំឯងចូលវាមានអានឈីងឲ្យទល់តែបានណាដើម្បីអឺតរស់អីចេះណោះតរស់អីតរស់ហ៎បើដឹងថាបងដាក់យឺតបែបនេះពួកយើងគួរតែឆាប់មកទើបល្អអាយ៉ាឯងក៏បារម្ភអីទៅខាងនោះនេះនេះខាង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 នោះទៀតខាងនោះទៀតខាងនេះខាងនេះព្រះនាងយើងមកពីព្រឹកពេកតែដឹងយើងទៅពីព្រឹកបន្តិចដើម្បីឲ្យពួកគេភ្ញាក់ផ្អើលអ្នកម្នាងនេះគឺជាស្លាអង្គាសិលដែលខ្ញុំយកពីអ៊ីចៅជាពិសេសមកទើបតែកម្ដៅវារួចអ្នកម្នាងសាក់មើលមើលចង់អានអញពិតជាល្អចំពោះខ្ញុំមែនត្រូវហើយតាំងតែពីតូចមកមិញសិនមើលថែទាំអញបានដិតដល់ណាស់ត្រូវហើយប៉ុន្តែគួរស្ដាយណាស់គាត់ត្រូវគេផ្លាស់ទៅអ៊ីចៅបាត់ទៅហើយគាត់ល្អចំពោះអញយ៉ាងនេះតើគាត់មានទុកអីឲ្យឯងទីច្បាប់ក្នុងវាំងបើទាស័យស្លាប់ទៅទ្រព្យសម្បត្តិត្រូវដុតចោលមានផ្ញើសម្បត្តិសួរសុខទុក្ខទីក៏រមានណាទោះថាមានគ្រាន់តែសួរសុខទុក្ខគ្នាបន្តិចបន្តួចតែប៉ុណ្ណោះអ្នកម្នាងសូមជាពិសាតាន់ក្រៅក្តៅយងអានពូកែយកចិត្តជើងមែនខំធ្វើដំណើរមកឆ្ងាយយ៉ាងនេះនៅយកស្រាមកឲ្យយើងភ្លក់ទៀតមកពេលនេះយើងជូនឯងចោះយងអានមិនហ៊ានទេយើងឲ្យឯងផឹកឯងឆាប់ផឹកទៅឯងស្ទាក់ស្ទើរឬមួយក៏ស្រានេះមានថ្នាំពុលមានគិតកោចាប់វាបានណាស៊ីមណាស៊ីមថោកទាបនាងជាគិតកោសម្រាប់មនុស្សឯងស្មានថាសម្ដីប្រមាណម៉ាត់ឯងលាក់បាំងនឹងយើងបានមែនទីកាលពីយប់មិញយើងចាត់មនុស្សទៅឆៃឆេះបន្ទប់ឯងស៊ើបដឹងថាបន្ទប់ឯងមានលក្ខស្រាពលក្នុងដំណាក់រាជវាំងបែរជាលក្ខស្រាពលបញ្ជាក់ថាជាមនុស្សមិនល្អចង់ធ្វើឃាតយើងនាងហាក់យើងចូលវាំងតាមការពិតចង់ឆ្លៀតពេលសម្រាប់យើងមិនបិទមាត់យើងនឹងថានាងចង់ជីកស្មៅទាំងឫសហើយទោះយើងទៅដល់ណាក៏នាងតាមសម្រាប់យើងក៏បានដែរបានមុនកាលគុណតែស្លាប់លើនេះយើងសុកចិត្តបន្តជីវិតចូលវាំងដើម្បីសងសឹកឲ្យម៉ែរបស់យើងគឺនាងជាអ្នកធ្វើឲ្យម៉ែរបស់យើងស្លាប់នាងជាគេតកសម្រាប់ម៉ែរបស់យើងបានតាយើងបំពេញបំណងឯងដើម្បីឲ្យឯងបានទៅជួបម្ដាយឯងនៅឋាននរកសេណាចាប់វាបញ្ច្រកស្រាពលឲ្យវាស្លាប់ទៅនាងសាងអំពើកក់ចានណាទេវតានឹងដាក់ទោសនាងជាបន្ថាននាងនឹងទទួលកម្មពៀកុំចូលមកចង់អានអាក្មេងតាមធំហ៊ានធ្វើឃាតយើងផងហ៎យើងចេញបញ្ជាសម្រាប់គេទៅគឺនាងគឺមកពីនាងអាឆាប់អូចាប់ខ្លួនគេទៀតហើយនាងគេតកោអ្នកឃាតមានគេតកោអ្នកឃាតតកោអ្នកឃាតThank you.
្រះនាងតើព្រះនាងមិនឯទេលោកទៅលោកកុំឲ្យពេលសុខព្រះនាងដាក់ទោចុះមិនឯទេក្រោកឡើងមកអរគុណព្រះនាងសូមថ្វាយបង្គំព្រះនាងថ្វាយបង្គំព្រះនាងកុំកូនសំអីអូខេចេញទៅបាទទៅកាលពីមុនយើងធ្លាប់ជួបគ្នាទេអ្នកប្រុសកាលពីជាង10ឆ្នាំមុនមានទៅភូមិធានភិញដែរទេភូមិធានភិញទុលមកគុំធ្លាប់ទៅកាលនោះមេឃភ្លៀងខ្លាំងតើអ្នកប្រុសមានន័យចាំមនុស្សស្រីលីបានក៏ដែរទេព្រះនាងគឺម្នាក់នោះឯងទុលមកគុំបានជូនមាសដល់ព្រះនាងទៀតផងខ្ញុំយកកូនសោនោះទៅលក់ដើម្បីរកប្រាក់មកព្យាបាលមិនអាចចិញ្ចឹមខ្ញុំគុំថាបានអ្នកមានគុណជួយជីវិតគាត់ទេគុណស្រ័យតែតួចមិនមែនអ្នកមានគុណទេតែនិយាយចំពោះខ្ញុំខ្ញុំចាំជាប់នៅក្នុងចិត្តជានិចក្រាមទូពនាងធ្វើឲ្យពនាងភ័យរបួសរាងកាយចាំឲ្យត្រជាកម្មជូនពនាងទៅសម្រាកទូបង្គំនឹងប្រាប់ពេលលួងពីនៅសុខភាពថ្វាយបានខ្លាចថាមានគិតកោនឹងប៉ាពុះមកកំនៅក្នុងរាជវាំងទៀតបើមានសុវត្ថិភាពនឹងសូមព្រះនាងអនុញ្ញាតឲ្យទូបង្គំជូនទៅអញ្ចឹងរំខានអ្នកប្រុសហើយសូមព្រះនាងយាងអូទីបងក្រៃចង់បញ្ជាក់ចិត្តស្មោះចំពោះព្រះនាងមិនខំមិនចូលទៅឥឡូវព្រះនាងយាងទៅបាត់ហើយឥឡូវនេះច្បុកច្បល់ណាស់មិនមែនជាពេលជូនចំនួនទេពួកយើងទៅជប់លោកម្ចាស់ឡសិនទៅធ្វើកិច្ចការធំហាច់ចំគិតគូទៀតមិនចង់ជូនសារយូរវែងឲ្យព្រះនាងទេទូលបង្គំអ៊ីវ៉ាន់ជាសូមក្រាបថ្វាយបង្គំព្រះអង្គគួរសមហើយអរប្រគុណព្រះអង្គយើងឮលោកអាមាត់ផឹងថាមានគិតកោចង់សម្រាប់តើសានបានលោកជួយដល់គេទូលបង្គំនិងព្រះនាងតើសានមាននិស្ស័យបានជួបគ្នាម្ដងឃើញព្រះនាងមានគ្រោះថ្នាក់ទូលបង្គំក៏ចូលទៅជួយទៅពីមុនលោកធ្លាប់បានជួបតើសានដែរទូលបង្គំបានចាំថាកាលនោះទូលបង្គំចេញតែឆ្ងាយធ្វើជំនួញនៅភូមិធានភិញក៏បានជួបនឹងខ្យល់ព្យុះភ្លៀងយ៉ាងខ្លាំងក៏បានឃើញស្រីម្នាក់ជញ្ជូនអង្គរទាំងភ្លៀងទូលបង្គំក៏តាមមើលឃើញម្ដាយរបស់នាងក្រហើយកំពុងតែឈឺទៀតពេលនោះទូលបង្គំយល់ថានាងជាកូនកតញ្ញូក្រោយមកក៏ជូនសោមមាសអាយុវែងទៅនាងទៀតផងក្រោយមកទៀតទូលបង្គំទៅទីនោះរកនាងតែមិនដឹងថានាងតាណាបាត់ទៅហើយទូលបង្គំតាមរកនាងរហូតមកតើសានតែតោនៅខាងក្រៅយូរឆ្នាំពិតជាលំបាកវេទនាមែនតែថ្ងៃនេះព្រះនាងបានជួបជុំនឹងព្រះអង្គវិញហើយពិតជាមាននិស័យល្អថែមទាំងបានជួបនឹងអ្នកប្រុសដែលមានប្រវត្តិខ្ពង់ខ្ពស់ទៀតផងបើពិតព្រះអង្គទូលបង្គំធ្វើជំនួយសប្បុរសធម៌នៅរាជធានីរបស់មានតម្លៃទាំងអស់របស់ទាំងនោះរួមមានចក្រានស្ពាន់នាងកុងពេនចំនួនស៊ីហានទូលបង្គំគិតថាយកមកថ្វាយដល់ព្រះអង្គក្រាបទូលមិនបាច់យកមកថ្វាយយើងទេយើងអាចចំណាយប្រាក់ទិញបានដើម្បីជួយជាសប្បុរសធម៌ទូលបង្គំសូមអរប្រគុណចំនួនរាជទូតរកុតទាំងអស់ក្រាបទូលបើជាអំពើល្អរាជការមិនត្រឹមតែចំណាយប្រាក់ទេថែមទាំងចេញកម្លាំងទៀតផងយើងបានឲ្យគេបង្កើតសម្ភារៈមាសមួយឈុតដើម្បីជូនលោកលោដូក្រាបទូលព្រះអង្គនេះគឺជាគំរូសម្ភារៈមាសមួយចំនួនមានលោកជីងតាលូជាអ្នកត្រួតពិនិត្យលើការងារទាំងនេះដែលមានហាងមើលមាសនៅក្នុងរាជធានីជាអ្នកចាក់ពុំចំណែកអាខាងនេះគឺលោកថៅកែជីងតាសាវក៏ជាអ្នកនៅក្នុងហាងមើលមាសដែរកែជីងពិតជាអ្នកក្មេងមានសមត្ថភាពនៅក្មេងសោះតែខ្លាចតែចេះតែកែតាហើយអ្នកប្រុសសរសើរពេកហើយល្អដើម្បីការលក់ដូរដើម្បីមនុស្សធម៌យើងប្រគល់កិច្ចការនេះឲ្យលោកម្ចាស់ឡនឹងអ្នកប្រវិនពិភាក្សាគ្នាហើយយើងនឹងចេញទៅពិនិត្យមើលស្ថានភាពប្រជារាស្ត្រលោកអមានគាត់រៀបចំកន្លែងឲ្យអ្នកប្រុសអ៊ីវិនស្នាក់នៅមួយរយៈពេលទៅដើម្បីឲ្យលោកអ៊ីវិនមានឱកាសពិភាក្សាជាមួយលោកម្ចាស់ឡនឹងជជែកគ្នាលេងជាមួយបត្រីរបស់យើងតើសានផងដែរណាសូមអរប្រគុណព្រះអង្គផ្លូវមកមិនដើរមិនអាចទៅដល់ទេ
ការងារបានមកធ្វើគឺមិនអាចជួចជិតទេបងទី2នឹងថាខ្ញុំចង់និយាយពីអីទេពិតមែនថាខ្ញុំមានការពិសោធន៍តែដល់ដំណាក់កាលនេះហើយហើយក៏បានឃើញដល់បន្តផ្នែកទៀតវាមិនមែនជារឿងល្អនោះទេព្រោះតែមានម្នាក់នេះរារាំងធ្វើឲ្យឯងខ្លាចឯងចង់ដើរផ្លូវផ្សេងទៅហើយអ៊ីវិនយាមិនមែនជាមនុស្សធម្មតាទេគេជាអ្នកមានគុណរបស់អា4ហើយក៏ជាមនុស្សដែលមានគ្រប់ស្រឡាញ់បំផុតដែរចំណែកខ្ញុំវិញជាមនុស្សចាំក្រោយគេហើយអាយមើលទៅប្រហែលជាលោកយាយនឹងតែទី2បដិសេធចំពោះអា4ទើបចេះតែធ្វើឲ្យអា4នឹងពង្រីកកតោចដើម្បីឲ្យឯងដកខ្លួនតែណាទៅដឹងថាក្នុងចិត្តគេគិតយ៉ាងម៉េចនោះហើយមិនទាន់សារល្បងមិនបោះបង់ចោលទៅហើយធ្វើយ៉ាងម៉េចនឹងអស់ចិត្តទៅបានទោះជាអា4និយាយអញ្ចឹងដោយសារតានាងមិនចង់សមសម័យខ្ពស់ក៏ដោយតែអបាញ់មិញបងប្រុសក៏បានឃើញដែរ even ជាអ្នកកំណត់ដល់សង្ហាគេស័ក្តិសមជាមួយអា4ជាងខ្ញុំទៅទៀតឯងនឹងអា4ក៏ជួគ្នាដូចចៃដន្យដែរបាននិយាយពីរឿងជួប even បានជួបអា4មុនខ្ញុំបាននិយាយពីនិស័យគេអាចជួបគ្នាថ្ងៃនេះវាគឺជាភពសំណាងរបស់ពួកគេហើយពេលវេលាយូរយូរទៅអាចផ្លាស់ប្ដូរអា4នៅក្បែរគេយូរបន្តិចប្រហែលជាពួកគេអាចស្រឡាញ់គ្នាវិញត្រូវគ្នាដូចកាលពីមុនរស់នៅជាមួយគ្នាចំណែកខ្ញុំវិញគ្មាននិស័យជាមួយអា4ទេហើយក៏គ្មានអនុសាវរីយ៍អីដែរតែឯងយកចិត្តទៅដាក់នៅសៅអាយុវែងដកខាត់ទាំងយប់ថ្ងៃដាក់ចិត្តស្មោះស្រោចទៅលើប្រឡោកស្នេហ៍ទៅបោះបង់ដូចជាល្ងងពេកសំមីអាយុវែងគ្រាន់តែជារបស់ដែលខ្ញុំធ្វើតាមគេឥឡូវម្ចាស់ពិតនឹងចំពោះមកនាងហើយបោះថាតើមើលនាងអាចត្រូវការរបស់ខ្លាញ់ខ្លាយទេសៅនោះខ្លាញ់ខ្លាយមានមនុស្សចេតនាពិតក៏ធ្វើអាប់អូនទី4នឹងចិត្តស្មោះរបស់ឯងអូនទី3បងមិនចង់ឲ្យឯងមានវិបត្តិស្រីទេព្រះនាងសើចតែរងាប់អារម្មណ៍ដែលពេទ្យលួងប្រទៀនស្មារតីក៏បានធូរស្បើយច្រើនហើយអេពេលនេះជាពេលអីហើយចិត្តថ្ងៃត្រង់ទៅហើយចិត្តថ្ងៃត្រង់មុនពេលខ្ញុំសម្រាប់ផ្ដាំហើយផ្ដាំទៀតកាលាជាមត្រូវដាក់ខ្ញុំខ្ញុំត្រូវទៅជប់គ្រួសារជិញខ្ញុំម្ចាស់ចាំតែព្រះនាងទៅផ្ទំគ្រួសារជិញទៅមកដល់គ្រាន់តែទុកប្រអប់មួយហើយនិងសម្បត្តិមួយច្បាប់ហើយក៏ត្រឡប់ទៅវិញបាត់ទៅគេជិញទៅសើចមែនទេគាត់ថាខ្លាចព្រះនាងភ្ញាក់ផ្អើលមិនហ៊ានរំខានហើយពួកឯងចង់ឲ្យខ្ញុំស្លាប់មែនទេឯណាសើសូមគោរពចំពោះព្រះនាងទៅសាទូបង្គំចេញទៅសាដឹងថាព្រះនាងបានជួបនឹងសេះសពវិញក្មេងទូបង្គំត្រេកអរណាស់ពាក្យសន្យាពីមុនថាធ្វើសាអាយុវិញថ្វាយព្រះនាងថ្ងៃនេះទូបង្គំបានធ្វើរួចហើយយកមកថ្វាយព្រះនាងទុកជាការអបអរដែលបានជួបអ្នកមានគុណរបស់ព្រះនាងវិញចេញទៅសាថ្វាយពរព្រះនាងដោយស្មោះឲ្យព្រះនាងមានសុភមង្គលប្រោះមាសស្រីគុជចិត្តមួយខ្លាំងមួយមានផ្កាមានផ្លែពីទូបង្គំជីងទៅសាសាអាយុវែងនេះឆ្នៃបានល្អណាស់ខ្ញុំមានមួយទៀតដែលស្អាតជាងចាសអាយុពេញមើលទៀតមានឆ្លាក់ឈ្មោះពួកឯងមានឃើញដែរទេធម្មតាពេលខ្ញុំម្ចាស់រៀបចំក្រែព្រះនាងមិនដែរឃើញសារអាយុវែងស្អីនោះទេខ្ញុំម្ចាស់ក៏អត់ឃើញដែរមិនក្បត់តែអញ្ចឹងសារអាយុនោះខ្ញុំទុកចាប់ខ្លួនគ្រប់ពេលអោះឬមួយក៏មិញពួកយើងរត់គេចស្លាំស្លាពេកជ្រុះសោតនៅក្នុងសួនច្បារទីដឹងព្រះនាងជប់ជ្រៃអាប់ក្រាស់ណាស់ព្រនាងតាមរកអង្គកលាយាមទៅហើយយកល្អព្រនាងយើងជប់ផ្ទំចុះចាំស្អែកចាំរកទៀតខ្ញុំមិនរងាទេខ្ញុំចង់រកវាទៀត
បាទព្រះសុខភាពព្រះនាងមានបញ្ហាអីខ្ញុំម្ចាស់ច្បាស់ជាត្រូវពីណីមិនខានតិចកាំអញទៅយកអីមកឲ្យខ្ញុំនឹងដំតិចទេធ្វើបែបនេះខ្ញុំលែងរងាហើយព្រះម៉ែម្ចាស់អើចុះអីថ្ងៃចុះដំណាក់វិញខ្ញុំម្ចាស់នៅចាំច្បាស់ណាព្រះនាងកុំព្រួយបតីអីមីងសិននិងខ្ញុំគឺជាបងប្អូននឹងគ្នាការគាត់នៅរស់គាត់បានប្រគល់ប្រអប់នេះឲ្យខ្ញុំប្រគល់ទៅឲ្យឯងដឹកផ្ទាល់អ្នកណាតែដឹងថាយើងមិនទាន់បានប្រគល់ឲ្យផងស្រាប់តែឯងស្លាប់បាត់ទៅដើរតាមផ្លូវខុសមិនអាចទៅជួបឪពុកម្ដាយនៅឋានក្រោមខ្ញុំដឹកប្រអប់នេះទៅឲ្យឪពុកម្ដាយឯងនៅឋានក្រោមទៅទួយកផងទៅចុះហាមីងសិននឹងយកអានជាម្ដាយកូនមកគ្នាឯងព្រះនាងទី3មីងសិនជាម្ដាយចង់អានពិតមែនទេអត់ទេអត់ទេអ្វីក៏ខ្ញុំម្ចាស់មិនបានដឹងដែរខ្ញុំម្ចាស់ថ្វាយបង្គំលាខ្ញុំមិនបានកំដរត្រង់ទេឥឡូវគាត់ធ្វើយ៉ាងម៉េចខ្ញុំគាត់ទៅធ្វើយ៉ាងម៉េចទៅអូសេតាជួយប្រាប់ខ្ញុំទៅមើលតើគាត់ធ្វើយ៉ាងម៉េចអញប្រាប់ខ្ញុំមកអូសេតាម្ដាយខ្ញុំដាក់ឈ្មោះឲ្យខ្ញុំថាអូសេតាក្រោយពីឲ្យខ្ញុំយល់ដឹងពីគុណធម៌ទាំង4ហើយនៅមានច្បាប់4ក៏មិនបានទេគឺមិនឲ្យលុបលុនមិនឲ្យត្អូញត្អែមិនឲ្យធ្វើបាបគេមិនឲ្យធ្វើអាក្រក់ដូច្នេះខ្ញុំទៅបង្ខំខ្លួនឯងតិចកាំព្រះម៉ែព្រះនាងឆាប់រៀបចំតែងខ្លួនឲ្យខ្ញុំព្រឹកនេះត្រូវប្រញាប់ចេញពីវាំងហើយប្រញាប់ទៅចូលគាត់ប្រាប់បិតាព្រះម៉ែព្រះនាងសូមថ្វាយបង្គំព្រះនាងទី3ជើងមានការបន្តចង់ទូលព្រះបិតាសូមលោកអាមាត្យជួយនាំពាក្យផងក្រាបទូលព្រះនាងព្រះអង្គមានរឿងអីទៅមិនគេចង់គាត់ព្រះអង្គទាំងព្រឹកបែបនេះតើសានសុំគ្រប់អ្នកម្នាងអើយនេះជាស្អីចន់សុខសប្បាយតើសានដឹងថាថ្ងៃនេះព្រះបិតាត្រូវចេញពីរាជវាំងជាងគាត់មើលតំបន់ទូរភិកជាងធ្វើដំណើរឆ្ងាយតើជុកជន់នេះថ្វាយព្រះបិតាថាប្រកាយដើម្បីសុវត្ថិភាពព្រះអង្គយាងទៅបាត់ហើយតើសានឯងមកយឺតពេលហើយអញ្ចឹងមានតែព្រះបិតាមកវិញតើសានប្រកល់ឲ្យព្រះបិតាចុះឯងគិតចង់ថ្វាយព្រះអង្គទៀតដែរឬឯងគិតថាលាក់បាំងភ្នែកទាំងពីររបស់យើងបានតើសានមិនយល់ទេថងមួយនេះដែលពិតជាអន់ខ្លាំងណាស់របស់អន់យ៉ាងនេះមិនអាចថ្វាយព្រះអង្គបានទៅបើជាយន់សុខសប្បាយវាសមនឹងឯងជាងបើមិនអាចថ្វាយយន់សុខសប្បាយដល់ព្រះបិតាដល់ផ្ទាល់ទេតើសានចេញពីវាំងទៅវិហារខាងកើតក្រុងដើម្បីសុទ្ធព្រះធម៌ថ្វាយព្រះបិតាដើម្បីឲ្យថែរក្សាព្រះបិតាជួយព្រះបិតាធ្វើដំណើរសុខសប្បាយតាមផ្លូវបួងសួងសុំសេចក្តីសុខគឺខ្លាំងខ្លាយទីព្រះនាងចង់ចេញទៅដើរលេងទៅជាការពិន
អ្នកម្នាងអុយចូលច្រឡំនឹងតើសានហើយបួងសួងគោរពទេវតាក្នុងរាជវាំងក៏មានកន្លែងបួងសួងដែរចាំបាច់អីចេញពីវាំងទៅកន្លែងឆ្ងាយយ៉ាងនេះយើងបាននិយាយជាមួយព្រះនាងរួចហើយព្រះនាងគឺជាដើមមាសរបស់មហាថាងមិនមែនជាស្មៅដោយកាលពីមុនទេធ្វើអ្វីក៏ដោយត្រូវគោរពតាមក្រឹតក្រមគោរពតាមច្បាប់កុំគិតចង់សម័យដើរលេងនៅខាងក្រៅទៀតនោះមាត់និយាយថាសូធរថ្វាយបង្គំព្រះអង្គសូមឲ្យព្រះអង្គសុខសប្បាយរឿងទាំងអស់នេះយើងអាចធ្វើបានព្រះនាងត្រូវចាំថាថ្ងៃត្រង់អេប៉ករសៀលអានសិភៅទាំងនេះសរសេរអសធ្វើតាមទូននីតិឲ្យបានល្អទៅមិនបាច់គិតអីផ្សេងទេត្រូវដឹងថាច្បាប់នៅក្នុងវាំងអ្នកណាក៏ដោយក៏ត្រូវតែគោរពតាមទាំងអស់ព្រះនាងចូលមកក្នុងវាំងនេះកុំសង្ឃឹមថាអាចចេញទៅក្រៅបានដោយងាយអ្វីដែលយើងនិយាយព្រះនាងកុំភ្លេចណាត្រូវតែចងចាំឲ្យច្បាស់សម្រាប់ដាំជូនអ្នកមានគុណរបស់ខ្ញុំចំណែកមួយនោះវិញនេះគេជារបស់អ្នកប្រុសទី3មនុស្សដែលនៅក្នុងចំណាក់បួនមានតែបរិសុទ្ធជីសេះសមម្នាក់គុណខ្ញុំតែងតែនឹកដល់គាត់គ្រប់ពេលវេលាទាំងអស់ចាប់មិញខ្ញុំអញ្ញាសពឃើញគាត់បើតែបដាឲ្យខ្ញុំបានជួបគាត់ម្ដងទៀតនោះខ្ញុំចង់រៀបការជាមួយគាត់ធ្វើជាប្រពន្ធចុងក៏ព្រមដែរអឺនេះឯងនៅមានអារម្មណ៍គួយគុណផ្កាទៀតអេអូដូចយីដល់ពេលនេះទៅហើយឯងមិនបារម្ភពីប្អូនប្រុសឯងទេអេអូមានរឿងអីមែនទេលោកយាយត្រប់ច្រើនប្រាប់យាយថាអាបួនជួបអ្នកមានគុណរបស់នាងហើយគេខ្ពស់ហើយថែមទាំងសង្ហាទៀតជាមនុស្សពូកែទាំងក្បាច់គុណនិងប្រាជ្ញានិងជាអ្នកជំនួយសប្បុរសដ៏ធំម្នាក់ទៀតយាយគិតថាពិតជាស័ក្តិសមនឹងព្រះនាងតើសានខ្លាំងណាស់ខ្ញុំដឹងអាយុច្រើនរបស់យើងប្រៀបមិនបាននឹងប្រុសម្នាក់នោះទេប្រៀបមិនបានប្រៀបមិនបានសំបីតែបន្តិចហើយសំនាងច្រើននិយាយខ្លាចតែអាយុច្រើនគេគិតអីផ្ដេសផ្ដាស់ទេចៅដឹងខ្លួនឯងច្បាស់ណាស់លោកយាយកុំអារម្មណ៍អីឯងត្រូវឧស្សាហ៍មើលអាយុច្រើនផងណាជួយលួងអាយុច្រើនឲ្យយាយផងណាឮទេបានឯងកូនប្រុសតែម្នាក់ច្បាស់ជាត្រូវរៀបចំឲ្យពិធីធំដុំហើយបងគិតថាពិធីរៀបការនេះត្រូវតែធំដុំណាលោកមន្ត្រីចៅមហាទាំងមូលគឺគួរតែធ្វើឲ្យខុសគេតែម្ដងធ្វើស្អីទៅបើកន្លែងទទួលភ្ញៀវនៅក្រៅដំណាក់វិញនោះអាចអបអរពិធីជាមួយនឹងប្រជាជននៅឆាងអានទៀតផងឡោះប៉ុន្តែត្រូវចំណាយប្រាក់ច្រើនណាស់ណាអូនជំនូនមួយជំនូននឹងប្រុសតែម្នាក់ប្រាក់ប៉ុណ្ណឹងមានអីអស្ចារ្យទៅទោះយ៉ាងណាប្អូនជំនូនមួយនៅមានហាងមានទិញហ្វុងហៅទៀតប្រាក់តែតូចទេណាមួយមង្គលការមានតែម្ដងទេគួរធ្វើឲ្យធំដុំបន្តិចទៅមិនដឹងថាពុកម៉ែយល់ព្រមឬអត់ទេពួកគេចង់ឲ្យរៀបការស្ទើរស្លាប់ទៅហើយចំណាយប្រាក់រៀបការច្បាស់ជាមិនអីហើយបានលឺអញ្ចឹងពួកគេច្បាស់ជាសប្បាយចិត្តមិនខានកិនចេះទៅចាំបងជួយឯងណាចាំពួកបងឲ្យអង្ប៉ាវឲ្យធំធំតែម្ដងណាប្រសើរណាស់ប្រាប់ប្រជាជននៅឆាងអានថានេះគឺជាសំណាងដែលចូលរួមមង្គលការមន្ត្រីចៅមហានេះល្អណាស់ពួកឯងនេះពិតជាមានចិត្តខូចខើមែនអ្នកម៉ាយពួកឯងមានបេះដូងដែរទេហា
យើងប្រាប់ហើយថាកុំរំលឹករឿងអាបួនទៀតបើអាយុច្រើនគេឮច្បាស់ជាឈឺចិត្តតែពួកឯងនៅថ្លើមធំរៀបចំពិធីមង្គលការទៀតយើងជាលោកស្រីធំនៅក្នុងគ្រួសារយើងត្រូវតែបញ្ចេញយោបល់ខ្លះសំណាងច្រើនឯងគឺជាចៅច្បងតែបែរជាគ្រប់គ្រងមង្គលការនេះយ៉ាងពេញទំហឹងអូយហើយលោកយាយខ្ញុំទ្រាប់ច្រើនទេច្រើនណាស់អូយាយសុំទោសយើងនិយាយជាមួយឯងសំណាងច្រើនដាល់ធំលោកយាយខ្ញុំគឺយ៉ាងអួយណាអូយ៉ាងអួយហ៎កំប្រាប់ថាឯងគឺសំណាងច្រើនណាហេហាលោកយាយចាំខ្ញុំបានហើយខ្ញុំគឺសំណាងច្រើនមែនហើយយើងចាំឯងបានយកទៅហេតុអីលោកយាយខោក្បាលខ្ញុំឯងគឺសំណាងច្រើននេះគឺទ្រពច្រើននេះគឺយើងអួយមែនហើយអញ្ចឹងអ្នកនិយាយជាមួយយើងមិញនេះគឺអាយុច្រើនណាហេយ៉ាយើងប្រាប់ពួកឯងកុំឲ្យរំលឹកពីអាបួនតែយើងបែរជាប្រាប់ថាប្រុសម្នាក់នោះសមនឹងអាបួននៅចំពោះមុខគេទៅវិញហេយ៉ាមិនក៏និយាយចាស់ដូចជាយើងធ្វើរឿងខុសធ្ងន់យ៉ាងនេះអ្នកបានការទៅលោកយាយអាយុច្រើនមកដល់ហើយអឺសូមអបអរសាទរបងយើងអួយមកពិភាក្សារឿងមង្គលការមែនទេមិនបានជាបងមិនត្រកខ្ញុំផងបងទី3អាយុច្រើនអេតើអ្នកគ្នាកុំបារម្ភអីគ្មានរឿងអីដែលខ្ញុំត្រូវបារម្ភទៀតនោះទេរឿងអាបួនខ្ញុំអំភ្លេចចោលហើយតោះគ្នាគួរតែយកចិត្តទុកដាក់រឿងមង្គលការរបស់បងយូអ៊ុយវិញអាចពិតជាមិនអីមែនណាជីងទៅសារខ្ញុំនេះគឺជាកូនប្រុសគ្រួសារមើលមាសធំជាងគេនៅឆាងអានមានសិស្សសាស្ត្រចារណាស់កំពុងតែរងចាំខ្ញុំអាយុច្រើនឯងជាកូនរបស់ម៉ែឯងកុំស្មានថាអាចលាក់នឹងម៉ែបានចិត្តនោះណាយល់ដែរទេតើពើទៅអាប៉ុនទី3មិនបំភ្លេចអាបួននោះទេឯងទោះសារអាយុវែងឲ្យប៉ុណ្ណឹងតែមិនចាំប៉ុណ្ណឹងទេអូនទី3ត្រូវតស៊ូឡើងដាច់ខាត់កុំចោចចាញ់ព្រះនាងទសានជាមនុស្សស្មោះត្រង់អូនទី3មិនត្រូវបោះបង់ដងៃនោះទេណាត្រូវយកព្រះនាងឲ្យទាល់តែបានឯងមិនទាន់បានជប់ត្រង់ផងមិនដឹងថាព្រះនាងមិនស្រឡាញ់ឯងនោះហ៎គេមានឋានៈជាព្រះនាងមហាថានបានប្រាប់ថាស្រឡាញ់នៅពេលនេះប្រហែលជាហួសពេលទៅហើយដល់រាប់ណាក្តីស្រឡាញ់ពិតមិនបាច់ខ្វល់ពីឋានៈទេបើម្នាក់ចាំម្នាក់ទៀតមិនចឹងដល់ឋានៈសក់ស្កូវរៀងខ្លួនទៅហើយទេដល់ពេលនោះស្ដាយក្រោយលែងបានហើយទោះថាព្រះនាងទសានជ្រើសរើសយកអ៊ីវិនយាក៏ដោយក៏មិនទាន់អស់សង្ឃឹមដែរលោកយាយស្មារតីគ្រួសារជីងមានសីខ្លះទៅថ្ងៃនេះមិនបាច់សោតក៏បានអាយុច្រើនច្បាស់ជាសម្រាប់កិច្ចការមួយនេះចូលរីជួយជីវៈសារភាពប្រាំនាងបានខ្ញុំជីងទៅសើមមិនធ្វើអ្នកទាំងអស់គ្នាអស់សង្ឃឹមទេត្រូវតែចឹងឡើងខ្ញុំនឹងតាមបងទី2ចូលវាំងហើយប្រាប់អាបួនថាខ្ញុំជីងទៅសើស្រឡាញ់ព្រះនាងស្រឡាញ់ព្រះនាងទោះមានឋានៈជាអ្វីក៏ដោយកុំខ្វល់ពីឋានៈស្មារតីគ្រួសារជីងឈ្មោះទៅមុខបបាយបានថ្ងៃនេះព្រះនាងដូចជាមានប្រភ័ក្រប្រសាឡើងច្រើនហើយព្រះនាងចង់យាងតតសួននៅក្នុងវាំងដែរទេក៏ល្អដែរកាលពីមុនពេលដែលខ្ញុំឈឺបានតំងាត់ថ្នាំអារម្មណ៍មួយចានដេកមកជប់ក៏ជាហើយតែតាំងពីពេលចូលរាជវាំងមកមិនបានធ្វើការដៃជើងខ្ញុំលវត់លវន់គ្មានកម្លាំងសោះសូមគោរពព្រះនាងទី3កុំគួរសំអីអ្នកម្នាងអើយលឺថាព្រះនាងទី3មិនស្រួលប្រកាយត្រង់កាចាត់ទ្រុលបង្គំមកជួបព្រះនាងជើងគ្រាន់តែផ្ដាសាយតែងតួចគ្មានអីធំដុំទេរំខានអាម៉ាត់ក៏ទៅប្រាប់អ្នកម្នាងចុះថាជើងអរគុណដែលអ្នកម្នាងឈឺឆ្អាលអ្នកម្នាងបានផ្ដាំទៀតថាបើព្រះនាងទី3ប្រឈួនខ្លាំងគឺត្រូវឲ្យពេទ្យលងមកពិនិត្យនិងត្រូវសោយថ្នាំឲ្យបានត្រឹមត្រូវជើងគ្រាន់តែក្អកតែងតួចសម្រាប់បន្តិចទៅលែងអីហើយមិនចាំបាច់ត្រូវការពេទ្យលោកនោះទេបើព្រះនាងមិនកាត់អីធន់ធ្ងរទៅហើយព្រះនាងមិនត្រូវភ្លេចអានសៀវភៅទេបឈុនមន្តីបន្ទូលព្រះនាងនៅតែរក្សាការសិក្សារៀនសូត្រដដែលអានសៀវភៅសរសេរអក្សរចាំថ្ងៃស្អែកចុះអាម៉ាត់ក៏ទៅប្រាប់អ្នកម្នាងអួយថាយើងដឹងហើយទូលបង្គំអាម៉ាត់ក៏ថ្វាយបង្គំលាព្រះនាងទី3
នាងទី3ចਿੰញទៅលុនិងចਿੰញទៅសាវសុំចូលគាល់ឆាប់ឲ្យពួកគេចូលមកក្រាបទូលទូបង្គំចਿੰញទៅលុសុំថ្វាយបង្គំព្រះនាងទី3កុំគាត់សុំអីលោកមករកខ្ញុំមានការអីមែនទេតាំងពីព្រះនាងចាក់ចេញអ្នកម៉ែបានប្រាប់ទូបង្គំអស់ហើយព្រះនាងបដិសេធគឺមានហេតុផលទូបង្គំយល់ច្រឡំលើព្រះនាងហើយទូបង្គំជិញទៅសាមមកថ្ងៃនេះដើម្បីសុំទោសព្រះនាងរឿងកាលពីមុនខ្ញុំមិនអាចគិតនោះទេទូបង្គំនឹងថាព្រះនាងយល់ច្រឡំប៉ុន្តែទូបង្គំដាច់ខាត់មិនអស់សង្ឃឹមទេទូបង្គំមកទីនេះដោយមិនខាច់នរណាសាចំអកព្រោះតែចង់ដឹងថាតើព្រះនាងនៅស្រាញ់ទូបង្គំទៀតទេតាព្រះនាងមានភ្លេចនំប៉ាអាយុវែងទេភ្លេចពេលពួកយើងរត់ទាំងទឹកមកប្រាំងទេទូបង្គំចង់ប្រាប់ព្រះនាងថាទូបង្គំមិនអាចភ្លេចទេអនុសាវរីយ៍នឹងពេលវេលាដែលពួកយើងនៅក្បែរគ្នាទូបង្គំតែងតែចង់ចាំជានិច្ចទូបង្គំមិនអាចបំភ្លេចបានរហូតដល់ថ្ងៃអវសានតែខ្ញុំមិនអាចចាំទេខ្ញុំចាំតែថាមូលហេតុដែលលោកស្រីទី2និងលោកស្រីធំប្រាប់ខ្ញុំប៉ុណ្ណោះគ្រប់ពាក្យគ្រប់ម៉ាត់ខ្ញុំចង់ចាំទុកនៅក្នុងចិត្តមិនដែលភ្លេចលោកគឺជាអ្នកប្រុសទី2ខ្ញុំគឺជាអ្នកបម្រើពួកយើងទាំងពីរនាក់មិននឹងអាចស្រឡាញ់គ្នាបានទេប៉ុន្តែពេលនេះបែរជាកលាប់ចាស់គាត់យល់ព្រមស្របពេលខ្ញុំមានងារជាព្រះនាងពេលនេះខ្ញុំជាព្រះនាងទើបគាត់យល់ព្រមឲ្យលោកនិយាយពាក្យនៅក្នុងចិត្តចេញមកតាមមែនដែរទេអ្នកម៉ៃមិនមែនជាមនុស្សបែបនេះទេព្រះនាងថាមិនចង់ឲ្យទូបង្គំយល់ច្រឡំបានជាព្រះនាងធ្វើបែបនេះខ្ញុំបានធ្វើបែបនេះមែនព្រោះខ្ញុំយល់ថាខ្ញុំមិនគួរសម័យខ្ពស់ពេកព្រោះខ្ញុំត្រឹមតែជាអ្នកបម្រើជាអ្នកបម្រើមិនត្រូវស្រឡាញ់អ្នកដែលមានឋានៈខ្ពស់ជាងប៉ុន្តែពេលនេះខ្ញុំមានឋានៈគឺជាព្រះនាងខ្ញុំរត់តែមិនអាចស្រឡាញ់អ្នកដែលមានឋានៈទាបជាងខ្ញុំទៅទៀតខ្ញុំមិនបន្ទោសលោកស្រីទី2នោះទេបើខ្ញុំជាកូនក៏ខ្ញុំមិនអោយកូនប្រុសរៀបការនឹងអ្នកបម្រើដែរព្រះនាងយល់ច្រឡំនឹងម៉ែទូបង្គំហើយល្អលោកនិយាយថាលោកស្រឡាញ់ខ្ញុំចាប់បើខ្ញុំមានឋានៈទាបជាអ្នកបម្រើដែលមានមុខមាត់អាក្រក់ចាំមើលថាលោកណានិយាយពាក្យថាស្រឡាញ់ខ្ញុំទៀតដែរទេស្រឡាញ់សង្ស័យតែជាពាក្យមិនពិតពីព្រោះថាខ្ញុំលែងជាអ្នកបម្រើដូចកាលពីមុនហើយព្រោះតែ event យើងនោះមែនទេព្រះនាងចំពោះពួកយើងទាំងពីរអ្នកមាននិស័យពីទេវតាប្រទីនគាត់ជាអ្នកមានគុណរបស់ខ្ញុំខ្ញុំមានឋានៈគឺជាព្រះនាងចំណែកគាត់ជាអ្នកចំនួនធំខ្ញុំគ្មានចិត្តទៅលើអ្នកផ្សេងទៀតនោះទេអ្នកប្រទី3ជាគ្រូសាស្ត្រធំនៅឆាងអានក៏តរុកនារីណាដែលល្អម្នាក់ក៏មករវល់ជាមួយនឹងខ្ញុំតទៅទៀតពេលនេះវិរៈបរោះជាសេះសោខ្ញុំបង្ហាញខ្លួនហើយសោអាយុវែងនេះខ្ញុំលែងត្រូវការហើយលោកចុះទៅវិញទេទូបង្គំយល់ហើយទូបង្គំមិនហ៊ានឆុងតង់ទេថ្វាយបង្គំលីអ
នេះគឺខ្ញុំខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃអ្នកម្នាក់មើលមើលតើយ៉ាងម៉េចដែរប៉ត្រឹមត្រូវតាមក្បាញ់តែមិនសូវល្អទីតែឯងទៅចូលវាំងមិនបានប្រមាណផងប៉បានប៉ុណ្ណឹងចាត់ទុកថាក្រាន់បើហើយមើលទៅចូលផ្នែកខ្លះដែរតាតើសានសុំអរគុណអ្នកម្នាក់តើសានយើងលើថាថ្មីថ្មីនេះឯងគ្រុនផ្ដាសាយមើលទៅថ្ងៃនេះឯងដូចជាបានធូរស្បើយហើយខ្ញុំបានធូរហើយអរគុណអ្នកម្នាក់ដែលជួយឆ្អាមើលទៅរបួសបេះដូងឯងពិតជាបានព្យាបាលហើយឆ្នាំដែលយើងឲ្យគេបញ្ជូនទៅដំណាក់លិញអានគឺបានចំពេលល្អខ្លាំងណាស់តើសានអ្វីដែលឯងបានធ្វើគឺពិតជាត្រឹមត្រូវណាស់ទីបំផុតឯងក៏យល់ពីចិត្តយើងហើយឯងដឹងហើយថាយើងមិនចង់ពាក់ព័ន្ធនឹងគ្រួសារជីងទេដេញពួកវាទៅការសម្រេចចិត្តនេះពិតជាល្អខ្លាំងណាស់ឯងយល់បានច្រើនហើយតើសានដឹងថាអ្វីគួរអ្វីដែលមិនគួររឿងពីអតីតកាលមិនចង់ពាក់ព័ន្ធទៀតនោះទេពេលនេះខ្ញុំមានឋានៈគេជាព្រះនាងខ្ញុំនិយាយត្រីទេបើឯងព្រមធ្វើតាមអ្វីដែលយើងប្រាប់នោះរាល់ការរស់នៅការនិយាយការធ្វើឯងនឹងរស់នៅក្នុងវាំងយ៉ាងមានក្តីសុខមានរឿងច្រើនណាស់ដែលត្រូវរៀនសូត្របន្ថែមសូមរំខានអ្នកម្នាងអុយជួយបង្រៀនផងព្រះបិតាជាងទៅក្រៅវាំងអស់10ថ្ងៃហើយមិនដឹងថាពេលណាជាងមកវិញទេឯងមានការអីសំខាន់ចង់ជួបនឹងព្រះអង្គយ៉ាងនេះគ្មានទេគ្រាន់តែចង់ឲ្យបិតាតតបមយុរាខ្ញុំធ្វើប៉ុណ្ណោះបើឯងចង់បង្ហាញព្រះអង្គតូនត្រូវការប៉ឲ្យបានល្អជាងនេះប៉មយូរ៉ាមួយនោះឯងទុកសិនទៅវិបោហើយលោកយាយខ្លួនហើយយ៉ាងម៉េចទៅហើយរកឃើញហើយនឹងទៅបង្គន់រមឃើញទេរកសពហើយតែអត់ឃើញទេទុកខ្ញុំក៏អត់ឃើញដែរស្នេហ៍សក់ត្បងក៏របស់ខ្ញុំអត់បាត់តាទេបានលោកយាយមកក្នុងផ្ទះអញ្ចឹងអញ្ចឹងតែគាត់តាទេកាលណាមិនសប្បាយចិត្តគាត់តែងតែពួនលោកយាយពិបាកចិត្តបាយចិត្តអីចឹងប្រុសជួយជាមួយវិញគាត់មែនទេមិនមែនទេគាត់គិតថាគាត់ត្រូវគេបន្ទោសព្រោះរំលឹកឈ្មោះអបូននៅមុខអាយុច្រើនគាត់បន្ទោសខ្លួនឯងដែលធ្វើអាយុច្រើននៅឃើញពនាងតើសានហើយសង្ឃឹមថានឹងបានពនាងយល់ព្រមតែគាត់មិនស្មានថាអាយុច្រើនត្រឡប់មកវិញទាំងឈឺចាប់គាត់មានអារម្មណ៍ខ្មាស់ខ្លួនឯងពេលដែលជួបអាយុច្រើនលោកយាយបាត់ខ្លួនដោយសារខ្ញុំខ្ញុំចោលម៉ាស៊ីនខ្ញុំជាចៅអត់បានកាអូនទី3ក៏មិនទៅខ្លួនឯងអីឯងនឹងចាំអ្វីដែលលោកយាយប្រាប់ពួកយើងណែទេគឺស្មារតីគ្រួសារជាញួយមែនហើយបញ្ញាធិពួកយើងជំរុញឲ្យឯងទៅជួបនឹងព្រះនាងតាបងទីអ្នកខុសព្រោះថាបងគឺជាអ្នកនាំឯងទៅដំណាក់ព្រះនាងលោកយាយអៀនខ្លួនក៏មកពេលគាត់មានជំងឺដែរមិនមែនជាពេលបន្ទោសគ្នាទេពួកយើងធ្វើយ៉ាងណាតាមរកលោកយាយឲ្យឃើញសិនប្តីមន្ត្រីមែនទេអ្នកម៉ែមែនហើយលោកស្រីទី2អ្នកប្រតិញ្ញនឹងអ្នកនាងអេងភេងនាំលោកស្រីធំមកផ្ទះហើយពេលនេះនៅមុខផ្ទះឯណោះមែនណាអាយ៉ាលោកយាយលោកយាយណែលោកយាយតាណាទៅសុំតាហើយណែលោកយាយតាណាទៅលោកយាយគឺយើងទៅក្រៅមានការមិនកពួកឯងស្រន់ស្លោខ្លាំងម្លេះអ្នកម៉ែអ្នកម៉ែចង់តាណាថ្ងៃក្រោយគួរណាស់តែប្រាប់ពួកយើងផងស្រួលមានអ្នកនៅកំដរអ្នកម៉ែត្រូវហើយអូយមិនក៏លោកយាយនៅជាមួយនឹងឯងវិញខ្ញុំនៅអ៊ីងភីងទៅទិញកណាត់ពេលដែលមកវិញក៏បានជួបលោកយាយនៅតាមផ្លូវហើយក៏ឆ្ងល់ថាមិនក៏លោកស្រីធំដែរតែម្នាក់ឯងគាត់ប្រាប់ថាគាត់ដើររកយើអូយតែរកដំណាក់ចៅមហាមិនឃើញសោះហើយក៏ជូនគាត់ត្រឡប់មកផ្ទះវិញមិនដឹងថាគាត់ចង់រកខ្ញុំមានកាយទេហើយយ៉ាមនុស្សចាស់ចំជាភ្លេចច្រើនមែនខួរក្បាលឯងក្មេងច្បាស់ជានៅល្អជាងយើងអេឯងគិតមើលមើលថាខ្ញុំកំពុងតែគិតអីហាគេជាមនុស្សគួរឲ្យធុញទៅវិញទេជក់បារីផឹកស្រាលេលបាយក៏មិនចេះតែយើអូយសុំឲ្យសាច់ជាមក៏គាត់ហូបដែរយល់អងកុំហូបបាយជាមួយនឹងគេអីលោកបងយើអូយជាមនុស្សត្រង់ដូចជាបន្ទាន់រឿងអីលោកយាយចង់ជប់លោកបងនោះទាំងអស់គ្នានិយាយធ្វើមើលតែខ្ញុំអត់បានការអញ្ចឹង
មែនហើយចាំបាច់និយាយអីត្រង់យ៉ាងនេះយ៉ាងណាគាត់ក៏ជាមន្ត្រីចៅមហាដែរជាមន្ត្រីចៅមហាមិនមែនមនុស្សអត់ប្រយោជន៍ទេមកខ្ញុំស្មានមិនខុសទេលោកជាតិរកអីជួយគឺដើម្បីរកប្រពន្ធត្រូវហើយយើងចង់ឲ្យយើងអួយរកប្រពន្ធចង់ឲ្យគេជួយរកប្រពន្ធឲ្យអាយុច្រើនប្រពន្ធដែរល្អជាងអា4លោកយីលោកយីកុំបារម្ភពីខ្ញុំអីណាលោកបងយើងអួយបានជួយរកប្រពន្ធឲ្យខ្ញុំហើយពិតមែនណាត្រូវហើយនៅពេលដែលខ្ញុំរៀបការរួចខ្ញុំនឹងជួយរកប្រពន្ធឲ្យតើសាងលោកយីខ្ញុំកុំបារម្ភទេមែនហើយមិញនេះយើងចង់និយាយពីស្អីអញ្ចេះមកកយើងចាំមិនបានសោះអញ្ចឹងហាលោកយាយលោកយាយចង់លេងមកជាងមែនទេហ៎ត្របច្រើនក្រែងឯងមិនចូលចិត្តលេងហ៎ក៏មកលេងសើចជាមួយយើងយើងមិនចូលចិត្តនោះទេសំនាងច្រើនឯងក៏អញ្ចឹងដែរឲ្យយើងសរសេរអសអង្គុយឡើងចុកចកេះទៅហើយអាយុច្រើនឯងបង្ខំឲ្យយាយហាត់ស្បែកគុណជើងយើងឡើងឈឺអស់ហើយពួកឯងតែ3នាក់ចេះតែឲ្យយើងធ្វើនេះធ្វើនោះយើងនេះធ្វើតាមឡើងវិលមុខអស់ហើយណាឈប់ខ្វល់ហើយយ៉ាងម៉េចក៏យ៉ាងម៉េចទៅយើងឈប់ធ្វើតាមអ្នកទាំងអស់គ្នាហើយមិនដឹងជាហាត់គុណស្អីនោះទេអើយអ្នកម៉ែអ្នកម៉ែយើងទៅហើយយើងធ្វើណាអាយ៉ាប្រនាងមិនអីទេអីមិនអីទេមកយូរ៉ារបស់ប្រនាងកាន់តែបញ្ចេញសម្រស់ឡើងហើយតែថ្ងៃនេះប្រនាងប្រតិមនៅក្នុងប្រកាយសោះបើប្រនាងនឿយហត់នោះប្រនាងសម្រាប់មួយថ្ងៃទៅប្រហែលជាចំមិញដេកមិនសូវលក់តែបានជាគ្មានអារម្មណ៍នៅក្នុងខ្លួនអាយ៉ាយ៉ាងម៉េចនឹងតាន់អីតាន់អីមិនក៏មិនប្រយ័ត្នសោះអញ្ចឹងឯងធ្វើឲ្យរំខានដល់ប្រនាងប៉មយូរ៉ាឲ្យដឹងទេគឺថាកិច្ចការពីខ្លួនរបស់ខ្ញុំបែកហើយសូមប្រនាងអភ័យទោសកិច្ចការពីឯងបាក់ហើយឯងឲ្យយើងមិនតិចមើលវាថ្លៃខ្លាំងណាស់មែនទេព្រះម៉ែប្រនាងខ្ញុំគ្មានប្រាក់ទិញវាមួយទៀតទេលោកអាម៉ាត់ហើយជាអ្នកទិញគុជនេះការពារវិញ្ញាណឲ្យពួកយើងវាជាគុជស័ក្តិសិទ្ធិដែលប្រសង់មួយអង្គប្រទានខ្ញុំម្ចាស់ក៏មានមួយដែរគុជការពារវិញ្ញាណថ្មីថ្មីនេះក្នុងរាជវាំងមានរឿងកើតឡើងច្រើនមានអាម៉ាត់និងអ្នកបម្រើស្លាប់អស់ជាច្រើនអ្នកបានមន្ត្រីធ្វើតនកម្មក៏ត្រូវឈឺស្លាប់ដែររឿងចម្លែកនោះពួកគេសុទ្ធតែជាសាច់ញាតិរបស់មីងស៊ិនទាំងអស់មានអាម៉ាត់ឆយស៊ូលីងជីរួមទាំងសេវលីននិងមិត្តភ័ក្តិរបស់មីងចាងផងដែរមីងចាងស្លាប់ហើយខ្ញុំមិនចាស់មិនជឿពាក្យចចាមរាមនោះទេខ្ញុំមិនចាស់គិតថាមានអ្នកបំផុសបំផុលរឿងគួរខ្លាចនេះមិនខានគឺដូចជាអាម៉ាត់ចុងអានអញ្ចឹងគេត្រូវស្រាពលស្លាប់តែមិនដែលស្គាល់មីងសិនឯណាមីងសិននិងខ្ញុំគឺជាបងប្អូននឹងគ្នាប្រអប់នេះខ្ញុំដុតឲ្យឯងទទួលនៅឋានក្រោមទៅចុះឯងត្រូវបានសុខមិនចង់អីមីងសិនមែនទេនាងទី3ជានាងមីងសិនមែនទេព្រះនាងព្រះនាងមិនអីទេព្រះភ័ក្រមិនស្រាប់បោះសោះណែឈប់ភ្លាមប្រាប់ថាឈប់ណែយើងប្រាប់ថាឈប់ឮដែរទេប្រាប់ថាឈប់ភ្លាមប្រសាណាដែលបានជួបលោកសូមគោរពលោកម្ចាស់អ៊ីវិនតើលោកម្ចាស់ធ្វើអ្វីទាំងយប់បែបនេះខ្ញុំដេកមលក់ក៏ចេញមកដាល់លេខបន្តិចតែមិនស្មានថាបងវិញតតសោះទើបលោកអាម៉ាត់អួងតាមរកខ្ញុំបានលោកម្ចាស់ចង់ទៅដំណាក់សិក្សាសូមចេញតាមផ្លូវនេះចំណែកផ្លូវនេះជាផ្លូវដែលចង់អានចេញពីរាជវាំងទីខ្ញុំដឹងហើយអរគុណលោកម្ចាស់តោះពួកយើងហេតុអីអ្នកម្នាក់បន្លំខ្លួនចេញមកក្រៅអញ្ចឹងទូលមកគុំស្មានមកខោទេប្រនាងច្បាស់ជាសង្ស័យអ្វីមួយយ៉ាងហើយតាមមិនដែរទេបើប្រនាងមិនចង់ប្រាប់ទេអញ្ចឹងទូលមកគុំមិនមកខំទេ
មិនមែនខ្ញុំមិនទុកចិត្តលោកម្ចាស់អ៊ីវិនទេថ្មីថ្មីនេះក្នុងវាំងមានរឿងកើតឡើងច្រើនណាស់ខ្ញុំគ្រាន់តែមិនចង់ឲ្យលោកម្ចាស់អ៊ីវិនមានបញ្ហាប៉ុណ្ណោះទូបង្គំឃើញព្រះនាងនៅក្នុងស្ថានភាពបែបនេះទូបង្គំមិនអាចអបដាយឈមមើលបានទេបើព្រះនាងមានអីចង់ឲ្យជួយទូបង្គំរីករាយនឹងជួយព្រះនាងមិនបានទេតែពីលោកមុនលោកបានយកប្រាក់មកជួយខ្ញុំតែបញ្ហាដែលខ្ញុំជួបថ្ងៃនេះមិនអាចយកប្រាក់មកដោះស្រាយបានទេដូច្នេះខ្ញុំមិនចង់ឲ្យលោកម្ចាស់អ៊ីមកជួបទុក្ខលំបាកសង្ឃឹមថាលោកម្ចាស់ប្រកបជាយល់សូមកុំធ្វើឲ្យខ្ញុំពិបាកអីអ្នកម្នាងអ្នកម្នាងមិនអីទេអ្នកម្នាងសើចតែរងាប់អារម្មណ៍សិនទៅអ្នកម្នាងនេះតែអ្នកម្នាងយល់សពអក្រក់ទៀតហើយនេះអាចថាមកពីពួកគេដែលស្លាប់ទៅនោះទេមិនអាចទេត្រឹមតែជាខ្មោចអ្នកបំរើវាគ្មានអំណាចអីមកបន្លាចយើងនោះទេខ្មោចអ្នកបំរើវាជាអ្នកបំរើទោះវាស្លាប់ទៅជាខ្មោចក៏ត្រូវតែគោរពយើងដែរប៉ុន្តែអ្នកម្នាងជាសពរាល់យប់បានតែអញ្ចឹងអ្នកម្នាងអាចបញ្ឈួនបានណាគឺយើងយល់សពឃើញស្រីចង្រៃចៅចាំងទៅវិញទីដល់រាប់ណាវានៅរស់យើងតែមិនស្ងប់ទី